OK សួស្តីអ្នកគ្នាបាទជួបជាមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះគឺខ្ញុំនឹងមកប្រាប់អ្នកគ្នាពីរបៀប hack skin កំភ្លើងមិនមិនបាទហើយជួយមើលវីដេអូខ្ញុំឲ្យដល់ចប់ផងដោយសារបើអ្នកគ្នាមើលខាមើលខាអាចបាត់ចំណុចសំខាន់សំខាន់អស់អ្នកគ្នាយ៉ាងជួយមើលវីដេអូខ្ញុំឲ្យដល់ចប់ផងហើយខ្ញុំនឹងធ្វើការឲ្យអ្នកគ្នាមើល skin កំភ្លើងហ្នឹងថាវាមិនអឺលើ skin អីខ្លះ OK ឥឡូវខ្ញុំចូលឲ្យអ្នកគ្នាមើលសិនហើយមិន skin ទី1ហ្នឹងនៅលើ AK ពណ៌នេះពណ៌បៃតងនេះអ្នកគ្នាហើយមិនទី2នេះគឺនៅលើ Famas ពណ៌ក្រហមលាយខ្មៅនេះហើយមិនទី3ហ្នឹងគឺនៅលើអាអានេះអាកាំភ្លើងនេះខ្ញុំស្គាល់ឈ្មោះទេបាទនៅលើ skin ពណ៌ក្រហមហ្នឹងវាមិន lucky មិនមិនទេអាហ្នឹង OK ហើយបើអានេះវាដើរ skin នៅលើអាខ្មៅលាយក្រហមនឹងដដែលហើយបើ Woodpecker វាដើរនៅលើអាពណ៌ក្រហមដែរអ្នកគ្នាអឺខ្ញុំភ្លេចឲ្យអ្នកគ្នាមើល AC8 នេះ AC8 វាដើរនៅលើអានេះហើយខ្ញុំចូលអ្នកគ្នាមើលទៀតសិននេះហើយអានេះវាដើរនៅលើ skin ពណ៌លឿងនេះអ្នកគ្នា UMP ហើយបើអានេះវាដើរនៅលើ skin ពណ៌ខ្មៅគេឲ្យលេងយកហ្នឹងណាគ្នាអានេះអត់មាន skin ទេហើយអានេះដើរ skin នៅលើ MP40 ពណ៌សលីខមនេះអ្នកគ្នាហើយបើអា lucky នេះវិញគឺដើរលើ skin ក្បាលខ្មោចនេះគ្នាគេឲ្យលេងយកដែរហ្នឹង OK ឥឡូវខ្ញុំដើរមើលទៀតសិនអឺគៀងអ្នកគ្នាវាជន់ skin ហ៎ ជាន់ skin មកអាភ្លើងនេះអ្នកគ្នាឃើញកត្រាក់កត្រាក់អត់អាហ្នឹងវាជាន់ skin គ្នាយ៉ាងវាយ៉ាងហ្នឹងអ្នកគ្នាហើយអា M14 នេះគឺវាដើរនៅលើ skin រូបទាហ្នឹងពណ៌ខៀវហ្នឹងអ្នកគ្នាហើយបើ snap ដើរលើ skin ពេលយើងបាញ់គេងាប់អីយ៉ាងទៅបានអា skin ហ្នឹងហើយអានេះគឺលើលើអា skin ពណ៌ខៀវហ្នឹងដែរដូចជាអស់ហើយអ្នកគ្នាមានតែប៉ុណ្្នឹងទេហើយចូលទៅរបៀបដាក់យើងទាំងអស់គ្នាបាទអញ្ចឹងពេលអ្នកគ្នាចុច link នៅក្រោម comment ខ្ញុំអ្នកគ្នានឹងមកដល់កន្លែងនេះហើយអញ្ចឹងអ្នកគ្នាចុចលើវាមួយមកហើយអ្នកគ្នាត្រូវមាន sign server បាទហើយខ្ញុំធ្លាប់ប្រាប់ពីរបៀប down sign server ហើយអ្នកគ្នា down តាម Play Store ហ្នឹងហើយពេលអ្នកគ្នាមកដល់កន្លែងហ្នឹងអ្នកគ្នាចុចលើវាមួយមក download វាពេញហើយចុចលើវាមួយមកបាទហើយវានឹងលោត sign server យើងហើយយើងចុចលើវាមួយមកហើយការដាក់នេះគឺខុសពីមុនច្រើនខ្លាំងមែនតើអ្នកគ្នាហើយពេលអ្នកគ្នាមកដល់កន្លែងហ្នឹងអ្នកគ្នាចុចលើវាមួយហើយចុច copy លើហ្នឹងចុចចកត់វាជាប់ហើយចុចពាក្យថា copy នៅក្រោមនេះបន្ទាប់មកអ្នកគ្នាចុចអឺ Android បាទបន្ទាប់មកចុច data ហើយអ្នកគ្នាអូសដល់រក Free Fire បាទ OK ឥឡូវខ្ញុំអូសដល់រកសិននេះអ្នកគ្នា Free Fire យើងចុចចូលវាមកហើយអ្នកគ្នាចុច paste បាទអា3តនៅក្រោមហ្នឹងអ្នកគ្នាចុច paste ហើយចុចពាក្យថា create ហើយចុចអានេះហើយអ្នកគ្នាចាំវាមក play ទៅឲ្យវាពេញសិនបាទពេលអ្នកគ្នាដាក់វាពេញទៅគឺ skin កំភ្លើងទាំងអស់ហ្នឹងគឺចូលហើយអ្នកគ្នាកុំភ័យបាទ OK ចាំមើលវាពេញទៅអ្នកគ្នាចាំវាមក play សិន skin នេះវាមិនច្រើនអញ្ចឹងមិនធំធំច្រើនអញ្ចឹងវាដើររៀងយូរតិចហើយអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាពេញគឺដាក់ទៅចូលហើយអញ្ចឹងខ្ញុំបាច់ប្រាប់ពីកន្លែងនេះទៀតទេគឺវីដេអូខ្ញុំមានប៉ុណ្្នឹងទេភ្លេចជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទ។